សុំផ្ដាំជុកទុកជាដំរាព្រះយកតម្រាប់ត្រូវស្ដាប់ពុទ្ធកាព្រះអង្គទេសនាគាថា4បទអុយរៀនត្រាប់ហើយអ្នកប្រាជ្ញបើចង់ឈ្នះកាចយកស្លូតសង្កត់ចង់ឈ្នះមនុស្សខឹងឲ្យប្រឹងខំអត់គេជេរគេហត់គេស្បត់លែងខឹងចង់ឈ្នះមនុស្សអាសរោះស្ដីលេងលេះលោះខ្ញុំធ្វើជាដឹងនិយាយត្រង់ណាឲ្យចំត្រង់ហ្នឹងឃើញរឹកយើងរឹងខ្លាចយើងពេលក្រោយឈ្នះមនុស្សកាយកំណាញ់កន្តេកណ្ដាញ់ដែលសុំអ្វីមិនអោយបើបានចំណៃហុចគេញយញយតិចដោយច្រើនដោយគង់តែគេដឹងនេះមន្តប្រពុតប្រញាមោះមុតយើងចេះថ្លែងថ្លឹងកុំកាចខុសខ្នាតកើតខាតត្បិតខឹងកូនហើយខំប្រឹងកាន់ច្បាប់ទាំង4អញកុំជួចអើរវល់អើយកុំតកុំទល់នាំទាស់កុំគួតកូនណាកាន់បានកូននោះសុខខ្លួនទោះទាស់លែងជួនលែងជួបមួយជាតិបើមនុស្សរែកទូលមកនៅចំណូលញះញាស់ធ្វើញាតិគួរេលៃលោកកុំយកខ្លួនបៀតនាំទូលទៅទៀតអាសាអត់ការចំណៃចំណុកអើយបើឲ្យស៊ីចុកឲ្យដោយមេត្តាកុំឲ្យជឿខ្ចីក្រែងខុសសន្យាកើតទាស់កាលណាឬរែករត់បាត់មនុស្សគ្មានអើកន្លែងមកពីមយាតឯងនឹងមិនប្រុងប្រយ័ត្នតាមតឹងទន់ទាវខឹងក្តៅក្តាត់គុំគួនដោយស្ងាត់បំបត្តិយើងបាត់អេហេតុនេះគួកើតគួកូនពិនិត្យច្បាស់សម្របអាចណាគួឲ្យសំឲ្យគួខានឲ្យខានត្បិតពាក្យបុរាណមានពីចំណែកចងទុកជាក្បួនចិត្តល្អក្រខ្លួននេះពាក្យមួយប៉ែកញ៉ៃអេយមួយទៀតចិត្តល្អហើយវាមិនក្រយូរពេកឆ្នាំនេះឆ្នាំភ្នែកគង់តែនឹងមៀតចិត្តល្អក្រខ្លួនចង់ទុកជាក្បួនជាក្បាលនេះទៀតណាឃើញអ្នកទុរគតកំសត់អត់ឃ្លានមិនស្គាល់ពោះវៀនហ៊ានឲ្យជឿខ្ចីដល់ទាមិនឲ្យតាំងតាមទាញយញយខឹងប្តឹងកើតក្តីខាតទាំងទ្រព្យចាស់អស់ទាំងទ្រព្យថ្មីស្គមគោក៏បីរវល់ក្តីថ្កានថែមេត្រីជាញាតសម្ដីខ្ចីស្រែដល់
បានស៊ីស្កប់ត្រឡប់កិច្ចកែមលងឆ្នាំខែដកហូតមិនបានអើយឯងប្តឹងអញវាតក្តីទល់ទៅក្រអស់ឆ្នាំអស់ចានរបស់ក៏ខាតរបស់ក៏ខានដឹងអស់ប្រមាណទម្រាំចាញ់ឈ្នះធនអ្វីអ្វីចងការជឿខ្ចីមើលមុខឲ្យច្បាស់កុំចោលច្បាប់ខ្មែរកុំភ្លេចច្បាប់ព្រះតាមតែប្រទះប្រទៀងសងខាងអើយកាន់ចិត្តតែកណ្ដាលបើនឹងជឿឆ្អាលសប្បុរសដោយយ៉ាងរៀងស្លូតរៀងប្រាច់កាចកុំក្អេងខាងក្រែងគ្រោះសំណាងខ្មោចខាងវើស្អប់ចិត្តល្អមិនក្រោយយូរស្វែងរករៀនគ្រូស៊ូកុំស្ដាយទ្រពគ្រូស្ដីកុំខឹងឲ្យប្រឹងខំផ្គប់ចេះមុនសាយសពត្រឡប់ជាមានធម្មតាអ្នកចេះអ្នកស្វែងចំណេះចេះត្បិតខំរៀនឆ្លាក់គូក្បោក្បាច់សាច់សិលរបៀងអ្នកខ្សត់អត់ឃ្លានព្រោះចិត្តអាក្រក់គឺយ៉ែពីលកាច់ល្ងងខ្លៅគ្រូស្ដីបដៅខឹងលបសំឡក់ណារបិញរបិញភូតផោកុហកអាងប្លន់លួចឆក់មិនប្រឹងធ្វើស្រែធម្មជាតិអ្នកប្លន់អ្នកលួចបានដោយតិចទួចបានក្រណបាល់ដែរដល់គេស្គាល់មុខវត្រូវឲ្យមុខកាយត្រូវគុកច្រើនខែអាក្រក់ដល់ម៉ែខូចគេដល់អើអើយទៅជាបានទៀបជាចាងចង់លៀបរែងបាត់ធន់ទៅពាក្យពីឲ្យបុរាណលោកបានអើតម្រូវរឹកមនុស្សអីលូវត្រូវតាមតម្រាយចង់បានប្រពន្ធចេញជួញស្រុកឆ្ងាយតិញងារមិនស្រុកសោកធ្វើជាវាយចង់ស្កើងស្របាយចាយប្រាក់រីឆ្កាយឆោបាំងអើយបំបត្តិលួចចាយដូចស្ងាត់អាងមានប្រាជ្ញាក្រលិចខ្នងដៃកលៃបោះត្រាទាស់ភ្នែកទេផ្ដារសាផែនដីទៀតតា
ាយទរជនធ្វើបាបបានបុណ្យគឺបុណ្យមន្ត្រីទោះទៅចង់ចាប់កាប់ឥតប្រណីបានបុណ្យមន្ត្រីព្រោះបុណ្យធ្វើបាបហើយទាំងអស់កំសាងឲ្យសោះជិះវៀងដរាបម៉ែងអេងអេងកាន់ធោពុទ្ធអោនលុតលូនក្រាបបក្រដុនដាបមានទេវតាជួយសបបាយព្រឹក្សារងោករងួយមនុស្សទ្រុះឫស្យាឯណានេះមួយទេវតាមិនជួយចំណាំស្គល់មុខគេអេយអេយវាមិនដែលអើកំបាំងរាជការបរាំងគេចាប់ដាក់គុកដល់ខ្លួនស្លាប់ទៅទៅនៅសោយទុកសោយទុកកាយនរកអញទាំងពីរអើកន្លែងសោយមានខ្លាំងមៀតខ្លីមៀតវែកអែនរុយមបបាលគេផ្ចាលអត់ក្រែងព្រះអង្គហើយសំដែងកូនឲ្យរាប់លានកោតឆ្នាំកៃកូនណៃគួរទៅវៀងណៃគួរចាឡាយគួររៀងអ្នកគួរចង់គួរចាំគួរកុំធ្វើបាបបុចដរាបខ្លាចកម្មអើយគួរកាន់ណៃសិល5ដែលជាបណ្ដាំសាសនាសិល5បណ្ដាំប្រសាសនាអេអោកូនឯងចៅឯងក្រឡាស់អស់ហើយមិនដូចដូនតាលៀងជន់ណាយខែប្រាំងមកទៅជារាំងខែវស្សាឆ្នាំវករុក្កាត្រីស័កនេះឯកញែករន
ូចខែផលគុណរកាពីមុនឯកសៈជាក់ស្ដែងក្នុងខ្នាតផលគុណជន់គ្រប់កន្លែងទាំងគេទាំងឯងធ្វើស្រែបានផលចោសាក់វិសាក់ភ្លៀងធ្លាក់ពីរោចសំកល់យប់ថ្ងៃអតិតងឹតភ្យុះខ្យល់ភ្លៀងជន់ពេញថ្នល់ពេញវាលតូចធំម៉ែហើយពេញទាំងអូពេញទាំងជ្រោះដើមឈើទៀបខ្ពស់អូចរលុកអារលំរឹកសីស្រុកយើងអូចរលើកទាំងគុំទើបក្របបាយវាផ្ដំផ្ដួចដោះសាជាថ្មីក្របវាផ្ដំវាផ្ដួចញៃដុកសាជាថ្មីឆ្នាំចកុលៃជូតរាក់រីករហូតគ្រប់ឆ្នាំទាំងបីកើតទាំងជំងឺស្លាប់មនុស្សប្រុសស្រីខាលថោះអស់ភ័យធ្វើស្រែស្រូវបានហើយភ្លៀងក្នុងនាឆ្នាំមកសាញ់រលីងក្បាលក្រាញ់ត្រូវតាមបុរាណកណ្ដឹកជន់វិលរៀលសពទីឋានអ្នកស្ទឹងប្រមាណរលួយស្រូវអស់គេដាច់ថ្នល់ខាងដើររិឆការគេប្រើទាំងចាស់កំឡោះមុំែរងកម្មបញ្ចាំគេកោះគ្មានអ្វីស៊ីសោះដាច់ពោះសិនខ្សៃខែចែកឆ្នាំវោកស្លាស់ពពកកើតមានសម័យជាហេតុអស្ចារសូរិយាល្ងាចថ្ងៃកាលមុនណាយនោះមកខែចែកឆ្នាំវោកលែងមានអញ្ញាមានតែមានស្រុកវោះបែងក្រឡាដីមួយហិកតាត្រូវ40ថាំងរង្វាន់អើមានស្រុកត្រូវហូតតែមួយទុក10ជូនបរាំងទៅដល់បុយរោបង្ហូដាក់ឃ្លាំងពូជទីកន្តាំងក៏ជាប់ពន្ធដែរThank you.
ធូរហើយក៏គ្មានតឹងកូនឡើយខំប្រឹងចិត្តជាតិឯងជាខ្មែរមេញប្រុសកាយជំទង់ថិតដីនៅក្នុងឪម៉ែរាជការអើប្រត់ប្រែថាឲ្យបងប្រាក់ចៅហើយប្រុសស្រីរស់លើផែនដីរួចខំរៀនរកលុយកាក់បានហើយក៏ប្រឹងខំសំឲ្យគ្នាទុកដាក់ក្រំពេញឲ្យស្លៀកពាក់កូនណៃបងថ្លៃរិឆ្ងាយឆ្នាំចោចាប់គូខ្មៅសដុតដែកបោះត្រាហើយឆ្នាំកោជូតឆ្លូវតម្រូវយ៉ាងណានឹងកើតអស់ចាអញរហូតរៀងរាល់ឆ្នាំនៅកោតកាងផ្លែកស្របាយទៅផ្នែកក្នុងចិត្តរោគកម្មកូនប្រុសកាយបនដាច់កុំភ្លេចអើបណ្ដាំកបាស់កាយសូត្រធំត្រីមំលែងថោកណែលោកស្លានឹងអំពៅអំបិលស្កស្រូវមានទៅមានមកមានចុះកាយមានឡើងរៀបយើងលមបរកលមបរេលីឲ្យលោកបើគួយកឬក៏ឈប់ខាតណែកាប់បាក់ហើយនឹងឆ្នាំណែអេដាស់ដៃដាំធ្វើដៃឯងបាត់កុំអាងខ្ជិលពេកកុំដេកឈប់ខានហើយក៏កុំចោលអើបរមបុរាណដៃគេដូនតាអេងអាយយេអើកុំចោលបុរាណម៉ែអើដូនតាអេងកូកូកុំអាលតែខ្ជិលៃជោគទៅឆ្ងោកឲ្យចិនផ្សាកូនចៅហើយស្រីស្រីខំគ្មៀតខ្មៃប្រឹងធ្វើការបើគ្មានប្រាជ្ញាឲ្យមានមាត់ចេះស្ដីឲ្យសួរលោកកាយចាស់ចាស់រៀនបេះកបាស់ស្ពេចមូសំឡីអេ
រៀនកោតតើយរៀនខារៀនសាពត់ល្វីហូលកូបគៀតក្តីកូនប្រុសស្រីកំបីច្រឡោះអើយរៀនស្គាល់អើយរៀនស្បាញ់អើយអើយចាស់បង្ហាញបង្ហាត់ទាំងអស់សុំពត់បែបងាយលាយសោតបំបោះកុំទិញគេសោះឈ្មោះហៅកាងាយជាស្រីជុលចេះចាក់ប្រហូតជាបីថ្មិញឈើអើយឆ្នាំផ្សំក្តាមូក្តាកៃថ្នល់ត្រល់ខ្នាល់ឫស្សីមុខប្តីអញជាប្រុសអេកូនណៃតាំងពីឆ្នាំចោអេក្រក្រប្រឹងរៀនទៅចុះទន់មានណៃចាស់នៅស្គាល់ត្រូវស្គាល់ខុសតែចាស់គេស្លាប់រលោះកូនណៃគ្មានមនុស្សចេះដឹងនេះបដំក្រំងៃមិនបថុយពាក្យគេពិតពាក្យគេអ្នកប្រាជ្ញបណ្ឌិតឲ្យយើងគិតពិនិត្យនៃថ្លឹងអីតាំងអេយញាក់ឡើងកាលណាកាន់កាកាលនឹងកូនណៃខំប្រឹងទាំងស្រីប្រុសគឺងាយអើញរមៀតស្លឹកក្រីជីមកទេខ្ទឹមខ្ញីកូនមានដីដាំអីដោះដាំដា
ើមអវ័យអវ័យអញចំណៃគ្រប់ឈ្មោះគ្រឿងស៊ីឆ្អែតតៃពោះកូនណៃជុះចោលទៅទៅទេជុះទឹះកាយខាងជើងជុះដាក់ដីយើងកុំដាក់ដីគេជុះដាក់ផ្លូវត្រូវមាត់ក្មេងជេរដីសលាយទុំណេះលមមលមត់ជុះទៅអាយ៉ាសក់មួយអញជាដប់សិតតែជ្រៀងអើឲ្យសពកុំឲ្យសល់នៅឯងតាំងពេលអើវិលកូនកាងចេះទៅដាំទៅដាំឲ្យជេកដាំអំពៅដូរស្រូវអើអង្កោកាត់មកកាយជាមនុស្សមួយព្រួយចង់រស់មួយព្រួយចង់ល្អពីនេះជាធំមុននំឲ្យក្រចាំជាតំណតជាទំនុកមនុស្សមយាតាយមិនប៉ិនច្រើនឲ្យកូននៅខ្ញុំឲ្យចិនព្រោះម្ដាយព្រោះឪពុកកាយធ្វើស្រែមិនត្រូវគ្មានស្រូវជាងរុកចូលកូនណាយចាំទុកនេះជាមុខមេក្រមួយទៀតជាធំកំឡោះកុំមុំស្លៀកពាក់ចង់ល្អបើបានអាបែបខ្មៅថានៅបែបសទើបក្រន់អន់ក្រទៅដល់ចង់ស្កើកធ្វើឲ្យម៉េចក្រឡាស់នគរអេរឹងរឹតកាត់ចោច្រានឡើងច្រានឡើងពាលរឹងក៏អឺតចោតម៉ាត់ចាងម៉ាងក្រដាស់កាយយ៉ាងស្ដើងចាយរហែកនៅដីប្រះចាក់ប្រះចាក់អស់ទៅប្រះចាក់អស់ទៅបាត់មនុស្សឥឡូវអត់ទៅបាត់អើចឹងរៃជាតិខ្មែរប្រែភេទក្រឡែតក្រឡៃក្រឡាស់សះសៃសពសัตว์នានាអេជាតិខ្មែរក៏ប្រែខុសស្រីខ្លែងធ្វើប្រុសប្រុសខ្លែងធ្វើជ្វាយកប្តីប្រពន្ធមិនស្គាល់មីងមាបន្តៀតកាងារកាប់គ្នាអត័យក្រែកញ៉ៃរងងរឹកធ្វើចេះកោចងស្ដោកសេះអញប្រុសប្រុកដុកស្នែង
ដុះស្នៃហ្នឹងគឺចេះវត្តប្រុសប្រុសពាក់កាយអាវខ្លីស្រីទៅពាក់អាវវែងឥឡូវណេះស្រីពាក់ប្រុសពាក់អាវខ្លីក៏ប៉ុន្តែឥឡូវហ្នឹងបងប្អូនប្រុសស្រីត្រូវឲ្យចាំឲ្យចាក់ស្ដែងខ្ញុំសន្ធាប់ពាក្យគាត់បន្តិចថាស្រីស្រីពាក់អាវខ្លីវាទៅជាប្រុសពាក់អាវវែងស្រងហើយហៀកែងធ្វើឯកអ្នកក្រន់កាន់ចិត្តសេះអាលោសេះទំនឹងគោចាក់ហូលន់លន់រកស៊ីមួយថ្ងៃចង់បាន3-4-5,000លេងបៀជល់មន់ចាក់កាប់ជាប់គុកអើយធម្មតាបៀប៉ាច្រើនខ្លាយទៅជាចោប្រកាសហាមទុកចូលកូនប្រយ័ត្នប្រយោជន៍ទៅមុខចាំជាទំនុកតំណកូនចៅហើយហើយក៏កូនកុំប្រហែសរិច្ឆការនិរទេសកំចាត់ចេញទៅរិច្ឆការអណិតប្រិតប្រងប្រដៅកុំលោបល្ងង់ខ្លៅថោកថៅអើទៅកូលប្រយ័ត្នតែក្រែងក្រោផ្លូវច្បាប់ល្អល្អត្រូវខំប្រមូលអេផ្លូវវាចអាក្រក់កូនកុំដើរចូលហៅផ្លូវមិនស្រួលនាំទៅលងផុតគំនិតទៅយ៉ាងអេដូចជាឆ្នេះត្រូវកូនខិតទៅខំកាន់ចិត្តកណ្ដាលស្រឡាញ់ស្និទ្ធស្នាលឈឺឆ្អែលដោយពិតទេយ៉ាមគ្គផលសិលទានត្រូវទៅឈានចូលឲ្យចិត្តយកព្រះធរកាយជាមិត្តកូនណៃមិនអត់អំពើអ្នកល្ងងឆោតចេះគ្មានគេកោតឈឺគ្មានគេមើលស្លាប់អត់គេព្រួយគេជួយទាំងស្ទើវាមិនដែលឡាអើយឡើងលើគុណឲ្យច្រមោះចុះក្រោមអើយកូនចៅអើយស្រីស្រីអើយកុំមុំសាវខ្ចីរៀនឆោតឲ្យលមកបើប្រុសស្នើដល់ម៉ែឪគេឆៅឆោប្រឡោមមើលរូបអេងមើលឆោមកូនណៃកុំព្រមដល់ឲ្យងាយហើយ
ខ្នាក់កុំខ្នក់កុំខ្នាញ់បើបានជាស្រឡាញ់យើងកុំស្អាលនិយាយបើស្អប់កុំផ្ដឹងបើខឹងកុំទាយកុំរស់កាយកុំរាយកូនកុំអាលងាយធ្វើស្និទ្ធកុំដើរប្រាប់គេកុំអួតអាងជេរក្រែងប្រុសឈឺចិត្តយើងនៅឲ្យទៅនឹងកុំប្រឹងរវល់ស្និទ្ធប្រុសគេអើយណិតនឹងគិតចូលមកដឹងណាយម៉ែអើយអូឲ្យមើមុខមើក្រោយអាក្រក់ខ្មៅឆ្អឹងបកែកដោយស្ងាត់កុំខ្លាចម៉ែខឹងកើតកូនអើយមកតាំងវាពិបាកចាយណាស់ហើយកុំឃ្លានចំណីកុំខ្លាចអត់ប្តីកុំភ័យខ្លាចចាស់មើលមុខឯងផងកុំរើសឥតខ្វះបើរូបល្អស្លាស់កូនហើយមិនខ្វះគេចូលស្ដីអើកូនហើយបើបានសិនជាខូចតន់នៃផើមនៅអុយតូចខែ2ខែ3រវាឆ្លើយប្រញាប់ប្រាប់គ្នាឯងស្រីស្រីកុំលាក់កាយធ្វើអ្វីកូនស្រីឲ្យគង់តែគេដឹងហើយកុំមយាបេះក្រូចមយាចេះតែខូចហើយមាត់ចេះតែខឹងគេថាតណាឲ្យទៅជេរគេត្រង់ហ្នឹងជេរហើយខំប្រឹងយកថ្មមកសង្កត់រំលាយរំលូតអាក្រក់ណាស់គូតលួអួតល្អតែមាត់ណាមានគេឃើញច្បាស់ម្នាក់រឹងហ៊ានស្បត់ទោះនេះគឺនឹងផ្លត់កូនឯងធ្លាក់ទៅអើយចៃកុំកាន់ចិត្តពីលងងខ្លៅកុំឲ្យនប្រាជ្ញលោកហៅប្រាជ្ញប្រាំបដៅហៅបរាជិកស្រីនេះប្រាជ្ញថាអញ្ចឹងមេបាកាច់គេស្លាប់ពីរស្លាប់បីរំលូតកូនខ្ចីស្មើរំលាយព្រះគឺយ៉ាអេកូនណៃមានកាលអើមិនខ្សៃអើខ្វិនជើងខ្វិនដៃក៏ខ្វេះក៏ខ្វាភ្នែកខ្វាក់អន្តការអនិច្ចារូបណាស់អាក្រក់កាយគេខ្វាក់តកូនតចៅអើយអេអសោចសុខសាយសុខសពដល់ម្ដាយតពូជពងផៅអើស្លាប់ទៅសោយទុករក់ឋានក្រៅគេស្រស់កាយទឹកក្តៅស្លាប់ទៅរស់ឡើងទៀតឯងស៊ីតែខ្ទុះឈាមឯងព្រះអង្គសម្ដែងថារាប់សែនជាតិ
ដល់កើតមកជាប្រែតហេតុកម្មឥតឃ្លាតអត់ឃ្លានណាយគ្មានញាតហែកសាច់កូនឯងស៊ីឯងតែបាត់ថានោះតំណំណាអ៊ុំព្រះពុទ្ធឲ្យលែងប្រុសធွာលែងសណ្ដោសយើងនៅរងទុកវក់វីព្រោះតែចិត្តតែរស្យាមិនឆាអញទធីកើតជាអើយជ្រូកញីកូនឯងគេគ្រាវគេចាំងរាប់អសង្ខ័យឆ្នាំហេតុផលសេះកម្មខ្លាយខ្លួនជាមនុស្សខ្វាក់មនុស្សខ្វិនត្រីមត្រមជាកោមជាកាក់ខ្ទើយឆ្កួតឧបលៈជាអ្នកគ្មានប្តីសិនជាម្ដាយនឹងជួយព្រួតម្ដាយជួយព្រួតជួយជន់រំលូតអញរំលាយកូនខ្ចីនរកប្រែតព្រមគ្នាអុចពុំយល់រាក់ស្មីព្រោះចិត្តអន្តេរថៃអញទាំងម៉ែទាំងកូនហេតុនេះកាយគួរខ្លាចកូនណៃគួខ្លាចធម្មតាចោកាចវាមិនដែលស្ងាត់សូនណាអសោចាយគេឈ្មោះអញទាំងអស់បងប្អូនមេបាតាដូនកាត់កលែងរាប់បើយ៉ាងប្រងអរិយាអេកអញ្ញាកើតគន់សាសស្នាហៅមហាមេតភពមាទាំងប្រុសកាយទាំងស្រីយើងកុំបីទៅធ្វើឲ្យធ្លាប់យើងគួខំរៀនឲ្យផ្គប់បលោកលោកីអើយឯខុកហើយនឹងគប់នឹងអីរិះរៀបរាប់ប៉ែរលរូបទាំងប្រុសស្រីខុសគប់ហើយនៅចិត្តគប់ឲ្យខុកនៅស្ដីគំរប់ជាបីខុកត្រូវនៅនឹងកាយព្រឹត្តកាគេឲ្យចិត្តកំណត់ឲ្យឆាយកើតឡើងជាខ្មែរកំប្រែខ្លាញ់ខ្លាយធម្មតាអញសុបាយគូណើយវាតែងតែឲ្យទុកកា
ទោសកាយទោះតែងទោះដល់ពីម្នាក់ឯងរហូតដល់ម្ដាយដល់ឪពុករីឯរឿងទោសមៀតទៅពីមុខមួយទោសនរកមួយនេះលោកឯងលោកផោតោសោកើតចេញពីមោហោគ្រប់រូបប្រុសស្រីគឺខੰងលោកនោះគឺកើតចេញយ៉ាងគូកាន់មេត្តាកតញ្ញូខន្តីនេះគឺអបល័យអុយទៅកាន់អបឡោកពាក្យពិតអញប្រដៅហើយអស់កូនចៅប្រព្រឹត្តរៀនយកកូនណាមិនរៀនកូននឹងមកយាតថោកនឹងធ្លាក់កាយជ្រុលជ្រោកក្នុងចក្រតរាបាយយើងធុំស្រេចហើយនឹងស្លូតណែអើយសុខខ្លួនរហូតដរាអបវែងឆ្ងាយខន្តីអំណត់សង្កត់ក្នុងកាយជាតិជនណាយទាំងឡាយគុណឲ្យកំរអ្នកកាន់បានតែចេះហើយមិនដឹងចិត្តតែនៅតែមានអ្នករឹងហើយប្រឹងទៅរកដល់កម្មដ្ឋានណាអញដល់រកធោះទៅមិនយល់ទៅជាខ្ជិលខ្វល់ឈប់បីខានហើយមកបន្ទោសអើបុរាណថាប្រាណគ្មាននិស័យហើយនឹងបនអីមានចិត្តជាមុនមាត់ជាបច្ច័យនាំចុះនាំឡើងពីជើងពីដៃសន្សំហើយសពថ្ងៃហើយឈ្មោះថាសំណាក ជាក្នុងលោកីគ្រប់រូបប្រុសស្រីយើងមានចិត្តតែនឹងជាអានកុសលអកុសលវាប្រទៀងសងខាងឯរូបយើងនៅតែងតាំងតែងតាបទៅមកនឹងសិលទៀនបើល្ងងអរៀនអញបើគ្មានត្រូវអរោកយ
យល់ល្អសាងឲ្យស្អាតអញ្ចឹងវាតសង្វាតជ្រៀតជ្រោកជ្រើសរើសរៀនយករក្សាក្នុងកាយច្បាប់ជាទីឲ្យសន្តាប់ញាតសន្តានផងទាំងឡាយកូនចៅប្រុសស្រីកុំគប់បីនឿយណាយខ្ញុំសង្ខេបបរិយាយនេះទៅតាំងចែងចប់ថាអ្នកប្រាជ្ញអ្នកប្រាំងភិរមអាចារ្យងុយខ្ញុំសូមគុំរៀមទាំង10ក្រែងខុសកាយឆ្កំឆ្កងមានរំលងពុំគួកប់គូសំសពសុខកិសាយអើសិក្ដីអើយអេយផ្នែកកាយកម្មនិងវិច័យកម្មអើយអេងអើអញអើច្បាប់អញបណ្ដាំកូនចៅប្រុកស្រីជាបរមត្តីក្រៅមិនហៅបល័យបលោកកាយលោកីអើទាំងពីរកន្លែកចេះចាំធរអាប្រកបចាក់ស្ដែងឃើញខុសត្រង់ណាកុំថាជាលបែងបិទពាកខ្ញុំតែងឲ្យក្មេងក្មេងវាភ័យអើយមិនមែនធោភូតណែថាខ្ញុំអួតប្រាជ្ញាខ្ញុំវៃខ្ញុំឃើញអ្នកវង្វេងខ្ញុំតែកញាយពាក្យថ្មីអស់អល់អសេចក្តីគុណចៅអើយប្រុសស្រីអេវ៉ាំងចប់មកហើយនេះគឺបណ្ដាំតាក្រមងុយហៅអ៊ូងវែងយូររាប់រយឆ្នាំគាត់ចែងតែងជាច្បាប់បណ្ដាំកូនចៅប្រុសស្រី
ច្រៀងយុបៃគ្មានអ្នកឆ្លើយឆ្លកណាឥឡូវឲ្យខ្ញុំរិះកៃរៀបរាប់សន្មត់ដោយចប់ពាក្យគាត់ផងតែជាប់មួយភាកទេប្អូនបងហៅថាច្បាប់បណ្ដាំកូនចៅប្រុសស្រីពាក្យកៃពេចកខ្ពងខ្ពស់មានយុះមានយកមកនេះទៀតឯងចែកជូនបងប្អូនព្រៀកលៀនកុំមុំកំឡោះបរោះស្ត្រីមិនមែនចេះឯងដឹងឯងទេរៀបរៀបចំជាពាក្យសម្ដីតាមកំណត់បត់ចុបៃដើម្បីមិនមែនកែកលៃឲ្យខុសក្រឡាក់ទៅឯណាខ្ញុំមិនថែមិនថយខ្លះមិនហ៊ានបំភ្លើសពាក្យចាស់ទុំព្រោះឃើញពាក្យគាត់ដើរសំរុំស្គួលស្គុំប្រកបដោយមូលវិចារត្រឹមត្រូវក្រមក្រឹតសំរាំងសំរិទ្ធយកមកថានេះទៀនទៅតាមវោហាការបែបបត់កំណត់ជាបៃតែមិនហ៊ានឲ្យល្មើសឲ្យវលើសហួសតំណកដូច្នេះមិនអោយរលូតរំលងគោរពតាមពាក្យពេចន៍ឃ្លងឃ្លាសំដីសំដែងទៅតាមការចេះចាំចំណាំកំណត់បត់ចុបៃបណ្ដាំកូនចៅទាំងប្រុសស្រីអត្តន័យវិរុសខ្វងខ្ពស់ប្រសាញបណ្ណាល័យសាយន្តរាគោរពយាយតាអើបញ្ចប់មកអើយសូមមកគុំរៀមដៃឲ្យដប់ប្រសពគុំចោះអោនសេរសាសូមចាប់បណ្ដាំឲ្យក្រំងុយជាច្បាប់បណ្ដាំកូនចៅប្រុសស្រីបើគប្បីលើសលោកត្រង់ណាឯងសម្រាប់រសាររូបរសារអង្គបងប្អូនគ្រប់អត្តមាយប់ល្ងឹតផ្កក៏ល្ងំសូមជូនពរសាទរបងប្អូនណែមីមេតាដូនសុំបញ្ចប់ដោយសម្ដីបាប់បណ្ដាំឲ្យកូនចៅរួចទាំងប្រុសទាំងស្រីសូមជូនពរឲ្យជូនជ័យដល់បងប្អូនគ្រប់ភេទគ្រប់វ័យគ្រាន់នឹងស្ដាប់កែកំសាន្តឲ្យគូគ្មានខុសទាស់ត្រង់ណាលោលោកាយផ្លូវធေါ်ខ្ញុំមិនហ៊ានកែដោះសាច្រៀងតាមពាក្យគាត់ផ្ដើមវិចាជូនយាយឲ្យជូនតាខ្ញុំសូមគោរពលាញោមញាតិយាយ
ឥឡូវនេះខ្ញុំនឹងរៀបមករាប់តាមទម្លាប់របៀបបុរាណចែកជូនបងប្អូនស្ដាប់កំសាន្តនេះមិនមែនរូបភាពគយគន់ចង់យកបណ្ដាំតាក្រំងុយអើយហៅអ៊ូវែកយូរនាបច្ចុប្បន្នសម្រាប់ជាសតិស្មារតីនៃមហាជនអស់លោកអស់អ្នកគ្រប់តំបន់ដែលស្នេហាវប្បធម៌បុរាណខ្ញុំប្រាជ្ញជួនចូលខ្លួនមុខរៀបរាប់បន្តបន្តជូនញោមញាតអើយអ្នកប្រាជ្ញពីរំភាសាអ៊ូខ្ញុំបង្គំនឹកគុណប្រពុតពុទ្ធោប្រសង់ជាមុនគុណគប់មហាធ្ងន់មាតាបិតាអពុជាជាធំកាលចាប់ដៃខ្ញុំឲ្យកោកេសាអនុសវណ្ណប្រកម្មវិជ្ជាគុណទួអក្ការាទាំង33ខែចែកតើយឆ្នាំចអេចាត់ថ្វាស័កតកកិតកាថ្មីលើកច្បាប់ប្រដៅកូនចៅប្រុសស្រីតូចក្តីធំក្តីចូលចាំគ្រប់គ្នាច្បាប់មនុស្សឥឡូវយកខុសយត្រូវយកឈួតធ្វើជាអំពើអក្រក់លាក់លក់លេលាប្រហើនពៀនពីអាងមាសអាងប្រាក់អាងប្រកាយអាងប្រាច់អាងកងអាងកាច់អាងកាប់អាងចាក់អាងជើងអាងដៃអាងវាយទាត់ធាក់អាងគុកជ្រវាក់ម៉ាស៊ីនកាត់កអាងសុតអើទៅខុសគុណនៃចាំចុះអាងនោះមិនល្អអ្នកគិតឲ្យល្អិតបាត់ស្រុកលោកក្រប្រមាណតំណតជាទំនុកសាសនាវែងឆ្ងាយលែងបានសបាយមានតែកើតទុកកើតទន់លោកកៃលឺតែទំនុកដំណែលឧបកចូលចាំគ្រប់គ្នាយ៉ាអ្នកជឿឲ្យពាក្យចាស់អេងជួយចាំឲ្យណាស់កុំធ្វើបំពីអ្នកហ៊ានស្បែកដាច់នៅខ្លាចស្បែកជាមនុស្សចៅបោកវាកុំយកខ្លួនបៀតណែនឃើញរឹកកាយគេល្អទោះមានទោះក្ររាប់គេជាញាតបរប់អ្នកក្រៅផៅអ្នកឯទៀតរាប់ឬមួយយៀតសុចរិតត្រឹមត្រូវអើយត្រូវរៀនបត់តាយរៀនបាតកំកងហួសខ្នាតកំភ្លេចហួសផ្លូវអើយអើយកំ
ភ្លើនភ្លេចម៉ែកំប្រែចោលអើឃើញចាស់សក់ស្កូវកំសើមើលងាយបន្ទន់អាត្មាខ្លាចមើលខ្លាចបាស្ដាប់តាស្ដាប់យាយបំរើមហាក្សត្រប្រយ័ត្នស្ដេចជ័យពាក្យពិតទំនាយរលាយគេឈ្មោះពាក្យស្ដេចនិងពាក្យកៃគ្រូមានប្រៃមានជូរមិនសូវពីរោះជួនទាយឲ្យទៀបជួនទាយឲ្យខ្ពស់ទាយឲ្យស័កយុះទាយខុសកុំខឹងណាសាច់សាលោហិតណែអើយដួលផ្ដេកផ្ដិតផ្ដួចទោះកើតផ្ដឹងអពុកផ្ដែផ្ដាំចូលចាំចេះថ្លឹងសាច់ថ្លើមសួតឆ្អឹងនិងស្បែកកង្ក្រៅសាច់សួតក្នុងខ្លួនទុកស្មើបងប្អូនប្រពន្ធនិងកូនចៅសរសៃនិងស្បែកចែកជាញាតិផៅស្រីអ្នកទីកៅកូនកំភពភ័ណ្ឌបស្រីកំដរឃើញរូបគ្នាល្អកំលោលូកលន់កំលោលូកលេងក្រែងម្ដាយគេតន់កំភពកំផន់អាប់អន់ណាត្មាបលលោកកាយមានយុះមានស័កខ្ពងខ្ពស់គប់នឹងរិទ្ធការអេធ្វើថងធ្វើថៃមន្ត្រីមានត្រាព្រះលួងអុកញ៉ាសាលាកងសីហើយចេះច្បាប់អបរង្គកំភ្លេចសេចាំងកតញ្ញូខន្តីកុំឆ្មើងហួសមៀតភ្លេចញាតប្រុសស្រីជំនុំកាត់ក្តីយកឧបេក្ខាហើយក៏កុំកាន់សេះអាលោកុំកាន់លោភោទោសោមោហាកុំជក់អភិនកុំឃ្លានផឹកស្រាកុំស្អប់ខាងណាសេចាយកត្រង់លួងលោមអើពិសោតកុំឆោបញ្ឆោតបញ្ឈឺឲ្យបងឲ្យបែកឲ្យបាក់ទៀកសាក់ទៀកសង់គូនណៃចិត្តចង់តម្រង់ស្មារតីកំភ្លើនឃើញប្រាក់កំភ្លើនភ្លេចសាក់ធ្លាក់ទៅឲ្យជ័យកាន់ធោះទស្សពិតរឹតឡើងរាសីកាន់ពីលោកកៃដល់បលោកនាយអណក្តីជាភ្លើងកំការកាន់ជើងអ្នកម្ខាងមើលងាយចៅក្រមជាទឹករំលឹករំលាយកុំជេរកុំវាយបង្ខំនាំខុសចៅខូចលួចប្លន់រីចៅស្ម័គ្រស្មន់តណ្ហាស្រីប្រុសកុំស្អប់ខាងនេះបញ្ចេះខាងនោះកុំលោមបញ្ចុះបញ្ឈឺចិត្តក្តីហើយកុំដុតឲ្យក្តៅបើឃើញគ្នាខ្លៅបញ្ញាគ្នាខ្លីកុំឃ្លានប្រាក់ប្រុសបញ្ចុះខាងស្រីបកាន់ច្បាប់ថ្មីកុំចោលច្បាប់ចាស់កុំទៀលអ្នកស្រែតកូលយើងខ្មែរកុំប្រែកលាំងកលេចឃើញគុណតន់ខ្លួនសំពះកុំធ្វើអ្នកណាស់កុំថ្មាស់អ្នកក្រកុំភ្លើនភ្លេចគុណគូលេខនុពន្ធគ្រូសោតអសោកុំចាប់ដៃទាញកំណប់ងក់កកុំជជែកតដូចមិត្តសម្លាញ់រះរត់ចូលជ្រោកកំថាគ្នាថោកកំអើឯងអញពាកពុំពីរោះ
គេកើតមួខ្នាញ់គេដៀលផ្ចោតចាញ់អន្តរាយគេឈ្មោះហើយកុំឆ្ងើកអាងបំសដីឲ្យទុនពលពាកពីរោះអេយខ្លួនដាក់នឹងផ្កាននឹងឡើងស័កយុះកុំឆ្លៀតនាំឆ្លោះញុះញង់នៅធំហើយកុំស្អប់អ្នកតូចបើឃើញគ្នាខូចគួចគិតប្រមុំទោះគ្នាតិចតួចកុំផ្ដួចជាធំផ្សែងពូតជាដុំកុំផ្លុំជាភ្លើងអេកុំអាងាយកុំគួនចេះស្រាស់ដោយខ្លួនកុំចោលខ្មែរយើងកុំធ្វើក្រអឺតកុំពើតកុំពើងកុំពាក់ស្បែកជើងឡើងកត់លោកសង់ដោះមួកដោះឆ័ត្រអូនកាយប្រដូចបាត់លោកអត់អោមអង្គអេអេយ៉ាកុំស៊ីតាមក្លៀនកុំហ៊ានតាមចង់កាន់ច្បាប់ស្រុកប្រងកុំបងសាសនាហើយក៏កំចង់ថ្កើងពេកដូចកំឡាក់អើដំណេកហួសមេហួសបាអេងតែងខ្លួនឲ្យល្មមមើលពូជពងសាសង្ខេបនេះទេតារឿងក៏ប៉ុនស័កអើបញ្ញាវៃឆ្លៀសគូវាឆ្លាក់ឆ្លាក់ខំឆ្លៀតរែកពុនបត់ងន់សំដាក់ខំរកមាសប្រាក់ឲ្យក្រន់តន់ចាយរៀបបារាំងសេះកូនកំប្រហែកំធ្នមរូបកាយដើរគិតដេកគិតរកចិត្តរកឆ្ងាយបើចង់សុបាយស្រេចនៅមានទ្រព្យមកពីមុនរកស៊ីរែកពុនមានក្រតាមភពសម័យឥឡូវត្រូវខំឲ្យញាប់តែខ្ជិលច្រើនជាប់ខ្នោះជើងខ្នោះដៃតាំងពីឆ្នាំចរចាំជាទំនោរទំនិញឡើងថ្លៃចាំក្បិនឲ្យតឹងប្រឹងខំអើសំចៃសិញ្ចឹងយប់ថ្ងៃប្រុសថ្លៃកុំឲ្យក្រខ្សាច់បើកូនចង់ស្រាលខ្លួនអេរកទៅរៀនឲ្យមួនឲ្យមុំឲ្យស្ទាត់កុំចេះស្ទាក់ស្ទើរល្ងេល្ងើអត់បត់បើចេះប្រកាត់ប្រាក់រត់តាមហៅអើកុំធ្នមអើកំឡាំងកាប់ដីជោគចាំងកុំថាល្ងាក្តៅរៀនអ្វីឲ្យឆ្អិនកុំឲ្យខ្លោចឆាំងកុំដេកតែខ្លៅក្រក្រៅសំដាប់
បលងងឲ្យចេះរករៀនតម្រេះចេះជាតម្រាប់ឥន្ទ្រីឆ្វេងស្ដាំកំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀបមើលឲ្យស្ដែងកាត់មកជាមនុស្សទោះស្រីទោះប្រុសមិនដែលចេះឯងបក្រឲ្យមានវិញ្ញាណគិតក្រែងគិតគ្រប់កន្លែងកុំដេកទៅក្រោយកូនណៃកុំផ្លន់ណៃកុំលួចកុំខលកុំខូចកោចៅឆោបបប្រាស់យកប្រាក់ច្វាក់ជាប់កកាន់និយាយល្អសុចរិតត្រឹមត្រូវកូនណៃធ្វើរះរកស៊ីកកាយធរនីធ្វើអ៊ីស្រែយងយកស្រូវកុំតាមនរណាបាតាមតែអើលើកភ្លឺចិត្តផ្លូវកុំស្រាស់បន្លាគេដើរយប់មួយថ្ងៃមុតជើងមុតដៃដឹងជាកូនណាអើចុះជន់ស្រូវស្រែកជាផ្ដាសាកូនម្ដាយអណាស្រះដើរមិនរួចកុំយកគល់ឈើទៅដាក់ពីលើធន់ធំធន់តូចចំពុកជើងគេគេថាឯងខូចគេដៀលដល់ពូចទៅដូចមេបាលើកភ្លឺឲ្យធំបង្ហាប់ឲ្យមាំគាត់ភ្នែកទេពផ្ដាបើបានណាឲ្យសង់ស្ពាននឹងមានផលឡាឲ្យសាទុការអាយុយឺនវែងកូនណៃធរនីអើយបើតាមគម្ពីរព្រះពុទ្ធសំដែងកុំចង់បានធំពមុំឆ្វៀលឆ្វែងកុំលើកដីឯងលោកដាក់ស្រែគេអំពើអាយកៈមួយជំរាបសក់ច្រើនធ្លាក់នេះរាងបច្ចុប្បន្នលោកកៃកើតក្តីវាយជេរមិនដែលសក់ទេព្រោះដីមួយហាត់កូនកុំជួញចង់តោះខូចខាតរបស់អស់ទ្រព្យសម្បត្តិចង់គង់ប្រយោជន៍ត្រូវចេះប្រយ័ត្នពាក្យអ៊ូមួយម៉ាត់គន់គិតមួយម៉ោងហើយសំអាតចិត្តនៃចង់លើកភ្លឺឲ្យត្រង់កុំលើកឲ្យកោងអ្នកកុំប្រហែសក្រែងមានប្រហោងលើកមើលទំនងទំនៀមទឹកហូរអញ្ជំនួតទឹកស្ទឹងទឹកព្រែកទឹកបឹងទឹកវាលទឹកអូអ្នកលើលិចស្រូវត្រូវបើកបង្ហូរអ្នកក្រោមកុំធ្ងោបង្ហូរហួសទៅរាក់រីកថ្ងៃយប់ម៉េអើយឆាប់លើកឆាប់ទុបកុំឲ្យបាក់ជ្រៅក៏ដឹកចេញខ្យល់រំកល់ទឹកនៅបើចង់បានស្រូវស្រេចនៅត្រឹមថែអញកុំយកក្របថ្នោតទៅដាំទៅដោតពីលើភ្លឺស្រែចិត្តគិតប្រមាណចង់បានផ្កាផ្លែដាំដុះបង្ហើយបង្ហិនខ្លួនឯង
ដល់ថ្នោតឡាក់គល់អង្កាត់នាំខ្វល់ធៀងលូតឡើងវែងអេជួរោះជានំក្របីជាប់ស្នែងទៅទើសទៅតែងជួយឆ្វេងមិនត្រូវឯងអន់ដល់ស្នោតដៃវាទុំមានធៀងវធុំមួយជ្រុះក្នុងស្រូវនៅឆ្ងាយផ្ទះឃ្លាតណាស់ពីផ្លូវទំរំដល់ទៅរលួយស្រូវអស់កូនណាយអើកំឆោតទៅចង់បានស្នោតដាំដោយគៀមកោះទីទួលចំការឯណាចន្លោះដាំជារបស់ជាជួររបបអញរបៀបចំការខែតំរសាយូយូស្រះម្ដងស្រះឲ្យត្រូវជួមើលគូសំផងកំបាក់មួយឆ្លងទៅស្រះខាងក្រៅដូច្នេះវាមិនគប់បសើរបងចេះដើរអ្នកម្ខាងគេក្ដៅកើតក្ដីកើតក្ដាំអស់ខអស់អៅខឹងអស់ញាតផៅពីព្រោះចំការមួយទៀតអញរបងចិត្តផ្លូវអ្នកផងទៅមកណាណាធ្វើឲ្យទូលាយគំរាយបន្លាកាប់ឆ្កឹះទាត់ឆ្កាឲ្យឆ្ងាយផ្លូវកុំធ្វើចង្អៀតពេលយប់អត្រៀតខ្លះមកខ្លះទៅគ្នាមិនរួចបាក់បោកាត់ស្រូវជាម្ដាយតាមផ្លូវលោតដល់ផ្ទះកូនអើយអ្នកចាំអ្នកកុំចងកម្មមានពីច្រើនណាស់ទៀតក្រោយខ្វាក់ខ្វិនក្រខ្វេះក្រខ្វាសូវចោលដីខ្លះមិនខាតប្រមាណកុំខ្លាចតែក្រធ្វើរឹកមិនល្អច្រើនកើតល្អខានណែអើយល្អឯកល្អវាលវត្តអត់ញៀបសំដានអត់គេរាប់អានមានតើជាស្អប់កាន់រឹកកាយឲ្យខ្ពស់ឲ្យស្ពើមពាកឆ្លោះទើបបានហៅគប់យកឆោតដាក់ខ្លួនច្រើនមានគេរាប់បើខ្លួនឥតទ្រពកុំធ្លាប់ហ៊ានខ្ចីអញគ្រប់ការសារពើជាងអេកញ្ជើកំតាំងតៅល្អីរទេះរណោះសេះគោក៏បីបបាំងយខ្ចីខ្ចីប្រាក់ទេទិញយកមករកស៊ីខែមួយខែពីរសងគេទៅវិញនោះរបស់បានយើងជាជើងជួនចេញប្រាក់គេនោះមិញពិតជាទ្រពឯងហើយបខ្ចីគេប្រើតែមួយដំណើវាមិនយូរអង្វែងជួនជាបាក់បែកជាចែកទាស់ទែងសងគេមិនលែងចាស់ខ្លះជាថ្មីតើជាប្រុសគិតឲ្យសពសោះកុំឲ្យសល់អ្វីអីអេងអើយសល់អ្វីមោះរៀនធរអាសត្រាបល័យបឡោកលោកកៃកុំបីចន្លោះគឺយ៉ាអញសឹកមករកស៊ីក៏កាយធរណីឲ្យកូនធ្វើជាក្រហម
កុំកុហកជឿបុលបំណុលរំកោះច្រើនគេដាក់ខ្នោះអស់ស្រែចំការធ្វើរះកាយរកស៊ីចិញ្ចឹមកូនីថែទាំព្យាបាលក្រហេតុខ្ជិលមានស្បិតឧស្សាហ៍នឹងមានបញ្ញាមិនស្មើគំនិតទេកំណើតអញសំណាងសំណូមសូមសាងកកើតពីគិតពីកាលជាតិមុនបនព្រេងអតីតកើតរូបគំនិតទើបកើតសំណាងអើយឯមនុស្សអញសំណល់ចេះតែល្ងង់ឆ្ងល់អញទាស់តែងក្អេងក្អាងច្រើនឆ្នាំមកហើយប្រកាន់ម្យ៉ាងខ្លះអួតសំណាងខ្លះអាងគំនិតណែនកូនចៅហើយប្រុសស្រីអីរកប្រពន្ធប្តីឲ្យរកស្រុកចិត្តបើរកស្រុកឆ្ងាយឲ្យម្ដាយពីនិតឲ្យត្រឹមត្រូវពិតតាមពូជសាវតាកូនអើយអ្នកចាំកុំអាងខែឆ្នាំកុំអាងតម្រាពាក្យខ្លួនតម្រាយកើតពីមនុស្សចាពីដូនពីតាចាតាមសង្កលកូនជឿទៅពូជបោធ្លាប់ខូចគឺខូចរៀងរាល់រឹកមានវាមានរឹកទល់វាទល់កុសលអកុសលយើងមើលមិនជាក់ឯប្រពន្ធប្តីអាយុវែងខ្លីយើងមើលតាមល្បាក់ងែអេយពូពងពូចបរឹកខូចគឺខូចមិនលែងរឹកចោស្រីស្រីមានប្តីចិត្តឯងមិនចេះកោតក្រែងដល់ចិត្តមីបាកូនចៅហើយស្រីស្រីបណ្ណឹងយកប្តីឲ្យរើសអិរិយាអេងមួយភ្លេងអរៈនឹងអ្នកប៉ាណាមួយនឹងផឹកស្រាមួយអ្នកចង់ស្រីមួយអ្នកកំាច់លេងផោមលេងអាចអាយុច្រើនខ្លីប្រកាច់ដាច់លក្ខជនអរៈព្រៃមួយទៀតមន្ត្រីធ្វើក្រមជំទប់អញជំទយទៅដើរមិនស្រុកទៅប្រើទាំងថ្ងៃទាំងយប់បានមួកកើយខ្វះឆាត់កំរបានគ្រប់មួយទៀតកំភពជួញ5ប្រការឆ្នះកាយបងប្អូនអញជាដូតណើយជីតាស្ដាប់ភាកកៃនេះតាបវោហាគឺថាខ្ញុំបន្តសេចក្តីមិនអោយវាចវេគឺត្រង់ទេតាមភាកគាត់គឺជាបរោះរត់អ្នកកវីដូច្នេះកាយខ្ញុំបាទមិនកង្វល់ប្រមាថបងប្អូនទាំងប្រុសស្រីបើពាក្យកៃពេចគាត់ថាអ្វីខ្ញុំលីសំដីតាមនឹងដែរដូច្នេះកាយបងប្អូនមីងមាតាដូនលោកនៅស្ដាប់មែនអី
មែនបងអោនបងអាប់ពាក្យផ្ទាល់ខ្លួនប្រាជ្ញឈួនដកស្រង់វោហារៀបរាប់ទៅតាមក្រមងុយជាកវីពីដូនតាជ្រៀងជាបៃក្រែងជាពុកប៉ះពីទៅលើខកបៃខោហើយជន់ទាំងប្រុសស្រីមេត្តាអនុគ្រោះប្រោះប្នៃជាបៃសុំបន្តទៅទៀតកូនណៃកំណើតផឹកស្រាផឹកផុតមេត្តាផឹកជ្រុលហួសមៀនអ្នកម្យ៉ាងផឹកស្ទើលងីល្ងើក្រន់ឆ្លៀតយ៉ាងផឹកផុតមួយយៀតច្រើនទៅនៅខ្ញុំចិនណាអញដងទឹកពុះកុយអស់វាតញវាតោះចាក់មកកែវផឹកសិនទូរិយខំរត់សំពត់ខើចក្បិនតម្រំបាយឆ្អិនចិនដួសហៅស៊ីហើយឆ្អែតតែម្នាក់ឯងឆ្អែតហើយខំស្វែងខំលើកខំលីងដងទឹកស្រោចគ្រប់ស្រោចខ្ទឹមអទេសជីខ្ញុំចិនថ្ងៃទីឡើងទៅលវាំងផ្ទះឯអ្នកចង់ស្រីប្រពន្ធទីបីធ្វើឯងអ្នកណាស់គាត់មើលសំពត់តែមួយបន្លាស់ខោអាវកញ្ចាស់តម្រោមានថ្មីផ្ទះលិចវាលល្វឹងចិញ្ចាំងចំហឹមស្លាមលូបាយសីហួចព្រេងកមួនមលូស្លាបរីកំឡោះទីបីចំរោមរៀមស្នែរៀមស្នាលរៀមស្និតកើតក្តីទីក្តិតព្រួយចិត្តអូវម៉ែកូនណៃប្រពន្ធអាងមន់ពូកែត្រូវគុក10ខែអស់ស្រែទៅពាំងធម្មជាតិប្តីប្រពន្ធបានដោយសិលមន់ដោយស្ងាត់កំបាំងរកស៊ីលៀនភ្នែកបានវែកខ្វះឆ្នាំងបានល្អីកន្តាំងនៅខ្វះចឹងអេបានណេះកាយខ្វះនោះក្រហេតុពីព្រោះឪពុកម្ដាយជេរអើយបើចូលជំនុំមិនរំដូចគេអង្គុយវាវេមិនហ៊ានហាលមុខកូនណៃនេះពុតអ្នកក្រចាំជាតំណតជាទំនុកកុំឲ្យដំណៀលគេដៀលអពុកកូនណៃចាំទុកចាំតកូនចាំរសាពូជគុំបើខ្លួនល្ងងស្ដាប់ចាស់បដៅហើយកុំស្អប់អ្នកប្រាជ្ញកុំខ្លាចអ្នកខ្លាំងបើមនុស្សឆោតឆៅចូលកូនកុំភពណៃអេយកុំភ័យខ្លាចអត់មើលឲ្យប្រកាសគួរយកគួរឈប់គួរឈានគួរឈោងតោងមើលឲ្យគ្រប់កុំចេះតែងប់មិនស្ដាប់អើម៉ែប្តីប្រពន្ធឲ្យកយឲ្យគុណឲ្យមើលធួនខែ
រឹកមានក្រកសត្វប្រកបតាមខ្សែបីដូចឈើផ្លែមិនដែលចេះខ្លាយជូផ្អែមធំតូចដើមក្រូចផ្លែក្រូចដើមស្វាយផ្លែស្វាយរឹកស្រីចោលក្បាត់មិនអត់សហាយរឹកស្រីមិនម៉ាយពីម្ដាយដល់កូនរើសរឹកមិនក្រខុសរឹកសាំងនឹងប្រុសទាំងអស់បងប្អូនណារឹកសែននេះបាពីតាដល់ដូនរឹកល្អសុខសូនអញពីកូនតមកចៅកូនណាយកំរើកគ្រប់ល្អមកយាតអាក្រក់ហើយសរឹកល្អហើយខ្មៅស្រីក្មេងមានខ្មាស់ចាស់ចង់ប្រដៅប្រដូចតាមផៅមិនសូវខុសខានពាក្យចាស់កាយលោកថាធ្វើស្រែចំការស្ដាប់មហាសង្គ្រាមធ្វើម្ដងទៅខាត់ធ្វើម្ដងទៀតបានធ្វើតាមប្រមាណអញប្រមាលទឹកភ្លៀងឯប្ដីនឹងប្រពន្ធមួយកុយឲ្យគុណឲ្យបានទាត់ទៀនរឹកថ្លៃហើយលមងយងរឹកខោកលមមវៀងហើយរូបល្អហើយរឹកលៀងនៀកងើយកុំប្រសពកូនណៃជាតិស្រីហើយនឹងប្រុសអេយបបាក់យីខុសខុសដល់ចាស់ងប់បបាក់រូបល្អកំរោមានភ័ព្វច្រើនខុសអើមិនគប់ដូចស្រែចំការកូនអើយអ្នកចាំឪពុកចំណាំទុកជាតម្រាកុំយកតម្រាប់កុំអាងអាចារ្យបើនឹងរៀបការកុំការប្រជួនប្រជែងវិលាលឺស្គរហើយឆ្លើយគ្នាប្រទល់ប្រទួតផ្ទះចិត្តភូមិផងរបងដោយខ្លួនអាចារ្យអាងក្បួនទៅសុខសบายកូនណាយអ្នកកៃចាំយូរណាស់4ឆ្នាំប្រត់ប្រាស់អន្តរាយត្រូវស្លាប់3អ្នកសល់ម្នាក់មេម៉ាយកូនឃើញតែម្ដាយមិនឃើញឪពុកមានកាលស្លាប់ស្រីស្លាប់ចោលកូនខ្ចីប្តីនៅរោងតុកយកប្រពន្ធទៀតកំរោពេញមុខកូននឹងឪពុកបែកគ្នាខ្ចាត់ខ្ចាយអេយកូនចៅហើយស្រីស្រីបំណងយកប្តីកំរោយកពោះម៉ាយសុនៅម្នាក់ឯងបន្លែងនឹងម្ដាយអណិតរូបកាយស្ដាយខ្លួនក្រមុំហៅប្រុងអពពប្រពន្ធដើមស្លាប់មានកូនតូចធំយកយើងយចង់មរងទៅយំច្រើនឆ្លោះគំនុំព្រួយចិត្តម៉ែអើយហៅប្រុសកាយចិត្តទីពិបាករកស៊ីរញ៉ាំរញ៉ៅអេងឯងនឿយ
ីស្ទើស្លាប់គប់ចិត្តមិនត្រូវ3 4រដូវត្រូវឯងស្លាប់ទៀតចង់រៃអើយខាងប្រុសកូនណាយចៅជឿចោះកុំយកខ្លួនបៀតអ្នកណាហ៊ានយកមនុស្សបងមយាប្រុសព្រួយខ្ចប់ទៀតខ្ចប់គ្រប់ជា3ដល់គ្រប់បាយជា4គ្រោះដល់ស្លាប់ខ្លួនមេម៉ាយខាងស្រីប្រកាសមិនខុសប្រុសក្នុងលោកីស៊ូនៅអត់ប្តីស្លាប់រស់រូបមួយអញបើខ្លួនកំព្រាអេងពឹងមីងមេរកស៊ីអត់ព្រួយកាន់មយាតល្អមិនក្រគេជួយបងប្អូនណាយកូនក្មួយរត់ចូលអោយប្រើពោះម៉ាយនឹងមាន3បើយកជាប្តីមិនសូវប្រសើរអ្នកមួយស្រីលែងស្រីគេក្រាន់បើពោះម៉ាយខ្លាយដើរអាងលែងប្រពន្ធពោះម៉ាយទាំងអស់កុំយកឲ្យសោះហៅប្រុសទ្រុយជនទូរជាតិអប្រៃស្រីកើតទុកធ្ងន់ចាំមួយចំនួនចំណាំមិនខកលោះកាយចាស់យូចាស់ទុំគេគូលមុំព្រមយកចំរកស៊ីមានបានសុខសានឥតឈ្លោះចម្រើនរូបមួយរស់អាយុយឺនយូរអញកុំយកប្តីប្អូនថោកឫស្សីខ្លួនរកស៊ីមិនធូរគេហៅឯងធំសំហៅគេពូច្រើនខ្ជិលមូទូម៉េះម៉ោះនឹងលបែងគេច្រើនណាយមើលងាយពេលស្ដីនិយាយហៅហងហៅឯងខ្លួនយើងជាស្រីស្ដីឥតក្រែងយល់គេប្អូនឯងឯងមើលងាយគេពាក្យចាស់លោកចំអេប្តីຕົកស្មើបងប្រពន្ធស្មើម៉ែមើលងាយរាល់ថ្ងៃចង្រៃរាល់ខែរកស៊ីធ្វើស្រែច្រើនខាត់គ្រប់ស្រូវពាក្យចាស់លោកចំប្រពន្ធហៅបងຕົកប្តីស្មើឪយើងកុំប្រមាថប្រតិបត្តិឲ្យត្រូវរស្មីគង់នៅទេផ្ដារសាប្រពន្ធហើយនឹងប្ដីធំស្រេចនៅស្រីគាត់គង់កិរិយាឆ្លោះឆ្លើយច្រើនខ្សត់ស្រីអត់លក្ខិណាប្ដីខ្ជិលឧស្សាហ៍ព្រោះរឹកប្រពន្ធអើយស្រីមាតនៃលក្ខទេផ្ដាពំអ្នកកបកើតទ្រពធនបតិជាវាយចង្រៃលើសលន់ទូរជាតិតើយអាប់អន់លើសលុបលើប្រុសហៅកាលគេនៃវាយកូនជេរស្ដីមិនដឹងត្រូវខុសបើមានភ្ញៀវមករឹតរករឿងឆ្លោះអាសោចសាយសោះរង្គោះធន់ធៀបគេ
ឲ្យត្រាប់ស្រីមិយាតខ្ពស់ចេះខ្ពើមពាកឆ្លោះចេះក្រំអត់ឃ្លានចេះស្លូតចេះកាចចេះខ្លាចចេះហ៊ានចេះខ្មាស់ចេះហ៊ានកាចមានប្រាជ្ញាកូនអើយអ្នកចាំអពុកសុំផ្ដាំទុកជាតម្រាត្រូវយកសម្រាប់ត្រូវស្ដាប់ពុទ្ធដីកាព្រះអង្គទេសនាទៀតថាបួនបត់រៀនប្រាប់បាយអ្នកប្រាជ្ញបចង់ឈ្នះកាចយកស្លូតសង្កត់អេយចង់ឈ្នះមនុស្សខឹងឲ្យប្រឹងខំអត់គេជេរគេហត់គេស្បត់លែងខឹងអើយអញឈ្នះមនុស្សអាសរោះស្ដីលេងលេះលោះខ្ញុំធ្វើជាដឹងនិយាយទៅណាឲ្យចំត្រង់នឹងឃើញរឹកកាយយើងរឹងខ្លាចយើងថ្ងៃក្រោយអើយមនុស្សអើកំណាញ់កន្តេងកន្តាញ់រកបីសុំអ្វីមិនអើយបើកូនបានចំណៃត្រូវចែកគេញយញយដេញដោយអើយច្រានដោយកូនណៃគុំតែនឹងគេដឹងនេះគឺមន្តប្រពុតបញ្ញាមោះមុតលោកចិត្តផ្លែងផ្លឹងមិនឲ្យយើងកាចកាយខុសខ្នាតកើតខាតបិទខឹងអើយកូនឯងខំប្រឹងកាន់ច្បាប់អើទំពួនឯងកុំជួញរវល់កុំតកុំទល់នាំទាស់កុំគួតកូនណាកាន់បានកូននោះសុខខ្លួនទោះទាស់លែងជួនលែងជួបមួយជាតិឯមនុស្សចំណលមនុស្សរែកទូលមកនៅចំណលញេះញោះធ្វើញៀនបរិលៃលោកយកខ្លួនបៀតនាំទូលទៅទៀតអាសាអត់ការចំណៃចំណប់បើឲ្យស៊ីចុកឲ្យដោយមេត្តាកុំឲ្យជឿខ្ចីក្រែងខុសសន្យាកើតទាស់កាលណាឬរែករត់បាត់ទៅមនុស្សគ្មានអើកន្លែងមកពីមាយាទឯងមិនប្រុងប្រយ័ត្នតាមទន់តឹងទីវខឹងក្តៅក្តាត់គុំគួនដោយស្ងាត់បំបត្តិយើងបានណែហេតុនេះកើឲ្យគួរគិតគួរកូនពិនិត្យច្បាស់សម្រាប់អានណែគួរឲ្យសំអោយគួរខានឲ្យខានបិទពាក្យបុរាណមានពីរចំណែកណែលោកចំទុកអញជាគួនចិត្តល្អក្រខ្លួននេះໃຜពីអើមួយបែកមួយទៀតចិត្តល្អមិនក្រយូរពេកឆ្នាំនេះឆ្នាំថ្មីគង់តែមិនមានណា
ក្រខ្លួនចាំទុកជាក្បួនជាក្បាលនេះទៀតណាឃើញអ្នកទរគុតកំសត់អត់ឃ្លានមិនស្គាល់ពោះវៀនហ៊ានឲ្យជឿខ្ចីអើយអង្គដល់ទីអើមិនអោយតាមទីអើយញយញយខឹងប្តឹងកើតក្តីខាតទាំងទ្រព្យចាស់អស់ទាំងទ្រព្យថ្មីស្គមគោក៏បីរវល់ក្តីខាតខានតែអញចិត្តល្អមួយទៀតមេត្រីជាញាតសំដីខ្ចីស្រាដល់បានស៊ីស្កប់ត្រឡប់កិច្ចកែលោមឆ្នាំក្រែដកហូតមិនបានឯងដឹងវាតក្តីទល់តែក្រអស់ឆ្នាំអស់ចានរបស់ក៏ខាតរបរក៏ខាតដឹងអស់ប្រមាណគំរំចាញ់ឈ្នះដូច្នេះទ្រពធនអ្វីអ្វីចងការជឿខ្ចីមើលមុខឲ្យច្បាស់ណែអើយកុំភ្លេចច្បាប់ខ្មែរកុំចោលច្បាប់ព្រះតាមតែប្រទេសប្រទៀងសង្ខាតកូនកាន់ចិត្តកណ្ដាលហើយបើនឹងឈឺឆ្អាលសប្បុរសដោយយ៉ាកណារៀនស្លូតរៀនប្រាយបើកាចកុំក្អេងក្អាងក្រែងគ្រោះអន់សំណាងខ្មោចខាងវាស្អប់ណោចិត្តល្អមិនក្រយូស្វែងរករៀនគ្រូស៊ូកុំស្ដាយទ្រពគ្រូស្ដីកុំខឹងឲ្យប្រឹងខំផ្គប់ចេះដឹងសាយសពត្រឡប់ជាមានធម្មតាអ្នកចេះអ្នកស្វែងចំណេះចេះត្បិតខំរៀនឆ្លាក់កៃគូក្បោក្បាច់សាច់សិលអន់រូបៀនអ្នកសត្វដៃអត់ឃ្លានព្រោះកៃចិត្តអអក្រក់ហូចខលល្ងងឲ្យខ្លៅគ្រូស្ដីបដៅខឹងលោកសំឡក់របិញរបិញភូតផកហកអាងខ្លន់លួចឆក់មិនខំធ្វើស្រែអញអ្នកខ្លន់អ្នកលួចឆក់បានតិចទួចបានក្រន់បើដែរអញដល់គេស្គាល់មុខត្រូវគុកច្រើនខែអាក្រក់ដល់ម៉ែខូចគេដល់អើយនឹងចង់ខ្ពស់បានទៀតជាចានចង់លៀបរែងបាត់ធន់ទៅអើយពាក្យចាស់បុរាណលោកបានតម្រូវរឹកមនុស្សឥឡូវត្រូវតាមតម្រាយអើយកូនណាយចំណាំអ្នកលួចអ្នកប្លន់ចង់បានប្រពន្ធចេញជួញស្រុកឆ្ងាយទិញងារមិនស្រុកសោកធ្វើចវាយចង់ស្កើងសបាយចាយប្រាក់ឬឆ្កែឈប់បាំងអញបំបត្តិលោកចាយដោយស្ងាត់អាងមានប្រាជ្ញាក្រឡេកថ្នាក់ដៃក្រឡៃបោះត្រា
កោះផ្នែកកាយទេផ្ដាលោករសាផែនដីមួយទៀតពួកប្រជជនធ្វើបាបបានបុណ្យគឺបុណ្យមន្ត្រីទោះទៅចងចាប់កាប់ឥតប្រណីបានបុណ្យមន្ត្រីព្រោះបុណ្យធ្វើបាបអ្នកអំពើទាំងអស់កុំសាងឲ្យសោះជៀសវាងដរាបកាន់ធរពុទ្ធអន់លុតលូនក្រាបបក្រដណ្ដាប់មានទេវតាជួយកូនអើយទេផ្ដាខិតសពប្រឹក្សាលងោគ្រងួយមនុស្សកាចរឿងស្យាអណានេះមួយទេផ្កាលោកមិនជួយថែមទាំងចំណាំស្គាល់មុខវាមិនដែលកំបាំងរាជការបរាំងទីចាប់ដាក់គុកដល់ខ្លួនស្លាប់ទៅទៅនៅសោយទុកសោយទោសនៅរក់ទាំងពីរកន្លែងនៅរក់អើបរាំងអើយមានខ្សោយហើយមានខ្លាំងមានខ្លីងៀតវែកនៅនរកយំបបាលគេចាលឥតក្រែងព្រះអង្គលោកសំដែងថាលៀងកោតឆ្នាំអេហេតុនេះកាយគួរវៀងគួរចាលគួររៀងគួរចងគួរចាំអេកុំធ្វើបាបតរាបខ្លាចកម្មគួកម្មសិល5មិនដាំពុទ្ធសាសនាលោកប្រែតនរុទៅញឹកញយគួកុំមិនដោយតាមតង់ណាគួគិតសខែតខាត់សង្ខាសង្ឃឹមព្រះសិអានឹងមកប្រាសជុំពូទ្វីបយើងធំបំផុត10000យោជន៍គាត់ដំណើរអែលព្រះងែងសត្វរស់ស្លាប់តាមកម្មមិនចាំចាស់អាយុខ្លីណាស់ក្រាស់អង្គសុលរូបังអនិច្ចังអនត្តាកើតរូបកាលណាកម្មតាមផ្ដាល់អែងតាមបានតារាបាបអោយផលបាបខ្លះសេះសល់ពីនរកខ្លះងើបអំពីប្រែតិរិឆានខ្លះមកពីឋានសួរសោយសុខវិរិយតាមរកបានឃើញមុខចុះមករងទុកទទួលកម្មអ្នកធ្លាក់ទៅរងរុកប្រែដើមហេតុពីព្រោះដាច់សិល5ទឹកក្តៅផ្ទះដែកទៅដេក5រាប់លានកោតឆ្នាំទំរំរួយកើតបានមកដល់ឋានកណ្ដាលមិនរៀងមិនចាលដល់តិចទួចញើប្រពន្ធកូនគេនៅតែលួចសត្វធំសត្វតូចរឹតសម្លាប់អេអ
ឹកឲ្យស្រងគុណទោកមិនដឹងប្រឹងចាក់កាប់ហើយស្រីក្លៀនមិនពៀនធ្វើលើសច្បាប់មិនស្ដាប់ពុទ្ធដោយការព្រះអង្គផ្ដាំមិនតែមិនលឺប្រអស់ងែយប្រសងងាយត្រង់ប្រោះឲ្យសិល5ទទួលរំពេចភ្លេចមិនចាំប្រព្រឹត្តសាងកម្មមិនព្រមលែកកាត់មកផៅពងពេញជាមនុស្សអើយសេចក្តីត្រូវខុសចាំជាក់ស្ដែងសម្រាប់រូបគេគ្មានគិតក្រែងមកបំពន់រូបឯងធំធាត់សម្រាប់មិនថាឈ្មោះញីយកសាច់មកស៊ីឆ្ងាញ់ងាត់ទូលសិលស្ទើធ្វើឲ្យផ្លត់លក់សត្វឲ្យប្រត់មេប្រត់កូនប្រត់គូកំសត់វត្តទៅសង្សារកម្មកាត់តាមខ្លួនមិនដែលឃ្លាតគ្រប់500ជាតិមិនដែលឆាប់រូបខណ្ឌអរលត់រលាយទៅអេអេនៅសង្ខារហើយនឹងវិញ្ញាណញាដាក់ស្រាលដោយស្រាលធ្ងន់ដោយធ្ងន់អ្នកសាងអ្នកផលស្គាល់អល់ទុះគុណទៅសោយសុខមុនតាមទុនទានអ្នកសាងទុនទាបភាពអង្គសោមិនចង់បានផលសួនពៀនព្រឹត្តអក្រក់រកល្អគ្មានមិនហ៊ានកាន់សិលថាខ្លាចដាច់ញើបើយល់យ៉ាងនេះមិនឆាតធិចូលពេញទីបញ្ជីសំរាំងតាំងសម្រាច់ញើចុះវងអជីវៈភ្លុកស៊ីអាចព្រោះពោលបង្កាច់ពពុតនៃកាវិជ័យទុច្ចរិតមែនគ្រប់យ៉ាងទៀនសិលមិនសាងអាងផឹកស្រាលើលោកសំដែងធរទេសនាពីរោះពឹកស្ដាមិនចេះស្ដាប់អស់យើងស្ដាយជាតិកំណើត
សំណាងមកកើតក្នុងផតទៅកាប់អគិរៈវិន័យព្រះបញ្ញត្តិជារឹសគល់ច្បាប់គួររក្សាសិល5គួរចាំឲ្យប្រកាសអេយកុសលកម្មមកបត់10ប្រការកំឆ្លោះប្រកែកពិធរពិអាប្រកាន់សាសនាឲ្យប្រកបមនុស្សយើងកើតមកមានសោខ្មៅមានប្រាច់មានខ្លៅមានក្រខ្សត់ខ្លាំងមានខ្សោយដោយបែបបត់សន្មត់ថាល្អក៏មិនបាត់ណែជុំពូទ្វីបយើងមនុស្សកម្មក្រាស់ពុទ្ធតែងត្រាស់មិនដែលខានហេតុនេះមហាជនទាំងប៉ុន្មានសម្រាកសម្រានសម្រួលចិត្តទៅអើយសំដេចអង្គប្រទ្រង់ញាតកាលហៀបនៅពៀនមានកម្រិតម្ដាំមហាអនន្តឲ្យអនិតអនិច្ចអ្នកប្រប្រោកសត្វផងសត្វផងទៅក្នុងជ្រោះជ្រំជ្រៅបានកថាគាត់នៅក្រន់ចំឡោកដាក់ដល់នៅពៀនអស់មាត់ម៉ងផុតពីចំណងភពសង្សារនៅសល់សង្ស័យសត្វខាងក្រោយអើយនន់អើយទុកឲ្យព្រះសេអាអណិតសត្វណាស់ណាអ្នកណាតថាគាត់ចូលនៅពៀនហើយព្រះអស់ព្រះអង្គល្មមសណោះសັບបរោះទាំងឡាយកុំកន្តើយប្រះខ្នងដេកលើកន្ទេលខ្នើយកុំស្ងៀមមាត់ឡើយសោតរំលឹកគុណខ្ញុំកំណើតរៀបអ្នកស្រែខូចខលខ្លះដែរកាលពីមុនកាលមកបាំងបិទងងឹតសុនធ្វើបាបនឹងបុណ្យទងន់ស្មើមិនស្មោះទៅរួចចាក់ទុករបាយអស់លោកទាំងឡាយកុំសរសើរខ្ញុំជូនដំណឹងតាមដំណើរព្រោះខ្ញុំក្រាន់បើជាងអ្នកល្ងងជាតិក្រោយកុំឲ្យខ្ញុំល្ងីល្ងើជាតិនេះចាស់ស្ទើខ្ញុំខំស្ទង
ខំស្ទុះឲ្យរួចពីអលងភ័យផុតខ្លាចផងទៅក្នុងភពសង្សារខ្ញុំសង្ស័យសពថ្ងៃចំភីខ្លាចនៅរូបម្យ៉ាងទៀតធ្វើជាតិអាជីវុជាតិលមោកហូបលមោកព្រុកល្មើគុណណាច្រើនល្មើងមិនទូលបន្ទោសកិច្ចព្រះចំភីខ្ញុំណាស់ខ្លាចខ្ញុំសុនខ្ញុំសូមស្មាលាទោសពីមុនសូមបង់ជួយបាំងបាបឲ្យបាត់ឲ្យបានទន់ទួព្រះសិអើយបែកប្រាជ្ញាឆ្លាតប្រមាទព្រះអង្គទេសនាទ្រង់ប្រោះសัตว์សុំលុះអរហត្តដូចដីបំណកណាអំណាចខ្ញុំសាយច្បាប់រំលឹកអស់លោកជួយនឹកសាច់ចាបសងធ្វើបុណ្យចែកផលដល់ខ្ញុំផងដឹកឈ្មោះម្ដងតាមធម្មតាសពរោះប្រុសស្រីគប់បីស្ដាប់មេអេងហៅច្បាប់កន្លងពុទ្ធដូចកាឱកាសឲ្យកាត់ព្រឹកប្រាថ្នាទាន់ព្រះសិអាទាំងប្រុសស្រីកុំរៀនប្រហើនប្រហែសទ្វេសកើតក្នុងប្រទេសរដ្ឋបរិយឲ្យមានបារម្ភភ្ញាក់ស្មារតីសិល5 8ខំសិក្សាជាតិមនុស្សជន់ខ្ពស់ពីបុរាណបានស្គាល់ចាក់ឃើញព្រះត្រាបានត្រង់រងត្រាប់ពុទ្ធិកាបានលុះសោតារហត្តីហោះយើងត្រក្រន់ទៅទន់ត្រឹមមិនដាំមដុលសិល5ទុកយគីកោះកិច្ចការកងកម្មចាំមិនអស់របស់គ្រឹះគល់គូរសានិស្ជាទំនៀមទំនុកគេពីឪពុកគឺតាក្រមងុយអេង